បាទអរុណសួស្តីបងប្អូនថ្ងៃនេះជះលុយ2500ទិញមីមួយកំប៉ុងយកមកបោះតង់កដាព្រៃបាទហើយផ្លែឈើអីនេះគឺសុទ្ធតែសុំអ្នកភូមិទេបងប្អូនបាទតាមផ្លូវមកហើយចំណែកផ្លូវមន់នេះគឺយកមកពីផ្ទះបាទផ្លូវមន់ស្លាបមន់ធុងមន់បាទនិយាយរួមគឺជើងនេះចេញមកញ៉ាំមន់ហើយនឹងសាច់គោប្រឡាក់បន្តិចប៉ុន្តែអឺ អញកំសត់តិចបងប្អូនដោយសារយើងបោះនៅតខោខ្លាំងហើយម្នាក់ឯងបាទនៅកដាព្រៃបាទហើយយកវិញគេងនៅកដាព្រៃស្ដាប់តខោបាទអឺភ្ញាក់ឡើងស្រស់ស្រាយមែនតើបងប្អូនបាទដើម្បីអឺគេហៅថាកាត់ stress បងប្អូនកាត់ stress អើយ stress.